បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានបាទចាស់ដដែលអំពីការពិព្រឹកមិញឯបាទមានភ្លើងឆេះនៅផ្សារអូឡាំសាបាទប្រិមិត្តទាំងអស់គ្នាតាមដានទាំងអស់គ្នាខ្ញុំនឹងអានជូនបាទទីបំផុតរកឃើញមូលហេតុដែលធ្វើឲ្យឆេះផ្សារទំនើបអូឡាំសាហើយគឺដោយសារតែកាលពីថ្ងៃទី2ខែសីហាឆ្នាំ2019មានករណីអគិភ័យកំពុងតែឆាបឆេះក្នុងផ្សារទំនើបអូឡាំសានៅត្រង់ចំណុចឃ្លាំងសម្ភារៈដែលគេបាទសំទោសដែលជាហេតុធ្វើឲ្យមានផ្សែងខ្មៅចេញមកពីពេញទៅតាមផ្លូវយ៉ាងសន្ធោសន្ធៅដោយធ្វើឲ្យអ្នកឆ្លងកាត់មានការភ្ញាក់ផ្អើលនិងបាននាំគ្នាឈប់មើលគ្រប់គ្នាផងដែរបាទតន្ទឹមនឹងនេះផងដែរផ្សារទំនើបអូឡាំសាក៏បានធ្វើការបញ្ជាក់ជូនដល់មជ្ឈដ្ឋានមហាជនបានឲ្យជ្រាបថាផ្សារទំនើបអូឡាំសាមានកិត្តិយសសូមជម្រាបជូនដំណឹងទៅកាន់អតិថិជនទាំងអស់ឲ្យបានជ្រាបថាពុំមានអគ្គីភ័យណាមួយបានឆាប់ឆេះផ្សារទំនើបអូឡាំសាឡើយអគ្គីភ័យដែលបានឆាប់ឆេះនេះកាលពីព្រឹកថ្ងៃសុក្រនេះគឺបានកើតឡើងនៅក្នុងឃ្លាំងផ្ទុកសម្ភារៈក្រោមដីតូចមួយនៅខាងក្នុងការដ្ឋានទីក្រុងអូឡាំសាតែប៉ុណ្ណោះហើយក៏បានបង្កទៅជាផ្សែងមកខាងក្រៅតាមចំណត់ក្រោមដីមកកាន់ច្រកធំ C3 បង្កឲ្យមានការភ័ន្តច្រឡំទៅកាន់សាធារណជននិងសារព័ត៌មានមួយចំនួនធំមកតល់មកពេលនេះសារទំនើបយើងខ្ញុំអូឡាំសាបានបើកដំណើរការជាធម្មតាវិញហើយដូច្នេះអតិថិជនទាំងអស់អាចអញ្ជើញមកធ្វើដំណើរកំសាន្តទិញទំនិញនិងស្រស់ស្រូបអាហារឆ្ងាញ់ឆ្ងាញ់តាមពេលវេលាតទៅសូមអរគុណនិងសូមការគាំទ្ររបស់លោកអ្នកសូមជម្រាបផងដែរថាមូលហេតុដែលបង្កឲ្យមានឆាប់ឆេះនេះគឺផ្ដើមចេញពីជាងផ្សារដែកក្នុងឃ្លាំងស្តុកសម្ភារៈហើយខ្នាតកំទេចភ្លើងប៉ះសំទោសបានខ្ទាតកំទេចភ្លើងទៅប៉ះជាមួយនឹងរោគស្នានិងខ្សែភ្លើងនៅក្បែរនោះទើបបង្កឲ្យអគ្គីភ័យតែម្ដងហើយចំពោះករណីនេះផងដែរសមត្ថកិច្ចជំនាញបានបញ្ជាក់ថាมันមានប្រជាពលរដ្ឋណាម្នាក់រងគ្រោះថ្នាក់នោះទេដោយការខូចខាតទៅវិញបំផ្លាញសម្ភារៈសាងសង់មួយចំនួនដូចជាស្នោជ័រទុយោនិងខ្សែភ្លើងជាដើមបាទឥឡូវនេះបាទខាងប្រធានផ្សារបានបញ្ជាក់ឲ្យបាទដោយសារតែឆេះឃ្លាំងបាទទុកសម្ភារៈតិចទេដោយសារតែជាងគាត់ផ្សារហើយខ្ទាតកំទេចភ្លើងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា